ជាមួយនេះខ្ញុំសូមអំពាវនាវដល់សហគមន៍ជាតិនិងអន្តរជាតិសូមបន្តរួមគ្នាអនុវត្តគោលដៅអភិវឌ្ឍប្រកបដោយចីរភាពស្ដីពីជនមានពិការភាពអនុសញ្ញាស្ដីពីសិទ្ធិជនមានពិការភាពរបស់អង្គការសហប្រជាជាតិនិងយុទ្ធសាស្ត្រទីក្រុងអ៊ីនឈុនដើម្បីផ្ដល់សិទ្ធិពិតប្រាកដដល់ជនមានពិការភាពមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍